បាទជំរាបសួរបងប្អូនអរគុណច្រើនដែលបងប្អូនចាប់អារម្មណ៍ស្បែកជើងមួយគូនេះគឺជាប្រភេទម៉ូដអត់ខ្សែម៉ូដនេះជាក់ស្ដែងទៅបងប្អូនពាក់ធ្វើការប្រចាំថ្ងៃក៏បានហើយពាក់ចូលរួមកម្មវិធីក៏ស្អាតដែរខ្ញុំសូមលម្អិតជូនបងប្អូនបន្តិចពាក់ព័ន្ធនៅលើនេះយើងមានលេងម៉ូដដែកនេះបន្តិចជាប្រភេទដែក stainless steel បងប្អូនប្រើយកមិនចេះទេហើយស្បែកជើងនេះគឺទូលាយផ្នែកខាងលើនេះទូលាយដើម្បីបងប្អូនទី1គឺងាយស្រួលសោកជើងពាក់ហើយទី2បងប្អូនខ្លះគាត់ពាក់ស្បែកជើងប៊ូមានបញ្ហាបែកញើសជើងធូរក្លិនជើងដូច្នេះការដែលយើងធ្វើប្រអប់ខាងលើឲ្យទូលាយបែបនេះជួយកាត់បន្ថយអាការៈបែកញើសជើងរបស់បងប្អូនហើយម្យ៉ាងងាយស្រួលសោកជើងលឿនពាក់បានលឿនហើយធានាជូនបងប្អូនថាស្បែកជើងនេះគឺជាប្រភេទស្បែកគោសុទ្ធ100%ស្បែកទាំងខាងក្រៅនេះទាំងស្បែកដែលដេរទ្របខាងក្នុងនេះគឺយើងប្រើស្បែកគោតែម្ដងទុនស្រួលពាក់បងប្អូនពាក់ពេញមួយថ្ងៃពាក់ដើរធ្វើការមិនឈឺជើងទេហើយកាត់បន្ថយការបែកញើសជើងផងដែរសម្រាប់បាតនេះគឺជាប្រភេទកស៊ូកង់ឡានបងប្អូនប្រើរយៈពេលយូរច្រើនឆ្នាំវាអត់បាក់ឬមួយក៏អត់ងទេហើយម្យ៉ាងវិញទៀតក្រៅពីប្រើកាវដែលមានគុណភាពខ្ពស់ភ្ជាប់បាតនិងស្បែកនេះដើម្បីការពារហើបឬក៏ដើម្បីឲ្យបងប្អូនពាក់ដោយមានទំនុកចិត្តយើងបានដេរទម្លុះបាតនេះមួយជុំដូច្នេះបងប្អូនប្រើយូរឬក៏ប្រើច្រើនឆ្នាំមិនបារម្ភរឿងហើបបាតទេដូច្នេះបើសិនជាបងប្អូនចាប់អារម្មណ៍ឬក៏ចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងបញ្ជាទិញឬក៏សួរព័ត៌មានបន្ថែមតាមរយៈការចុចពាក្យលើchat តាម Telegram នៅខាងក្រោមវីដេអូនេះសម្រាប់នៅទីក្រុងភ្នំពេញយើងដឹកជូននៅក្នុងថ្ងៃតែមួយតាមបណ្ដាខេត្តយើងផ្ញើជូនតាមក្រុមហ៊ុនដឹកជញ្ជូនមួយថ្ងៃឬពីរថ្ងៃដល់ហើយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តបើសិនជាបងប្អូនប្រញាប់ត្រូវមានកម្មវិធីអត់បានទាន់ត្រៀមប៊ូបងប្អូនត្រូវការបន្ទាន់បងប្អូនមានតាក់ស៊ីដែលឡើងមកពីខេត្តបងប្អូនអាចឲ្យខាងខ្ញុំយកទៅដាក់នៅតាក់ស៊ីដែលជិតផ្ទះបងប្អូនបានឬមួយក៏យើងអាចដាក់តាមបញ្ញារហ័សជូនបងប្អូនបានសំខាន់គឺបងប្អូនអាចប្រាប់មុនដើម្បីដឹងថាតើទីតាំងបងប្អូនយើងអាចដាក់បញ្ញារហ័សមួយថ្ងៃឬក៏ពីរថ្ងៃទាន់ឬក៏អត់សម្រាប់បងប្អូនដែលចង់មើលម៉ូដផ្សេងផ្សេងនៅក្នុង website ដែលថាមកនេះយើងមានប៊ូមួយចំនួនទៀតបងប្អូនអាចពិនិត្យមើលនៅខាងក្រោមយើងមានជារូបភាពបញ្ជាក់ច្បាស់អំពីតម្លៃនិងគុណភាពបងប្អូនអាចចូលពិនិត្យលម្អិតអរគុណច្រើនសម្រាប់ការគាំទ្រ។